Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. តើតើនឹងគោលជំនឿដែលយើងហៅថាអាកីដាគឺមានកត្តាសំខាន់សម្រាប់អ្នកដែលជាកាន់សាសនាអ៊ីស្លាមឬជាអ្នកដែលមានជំនឿនឹងអល់ឡោះស៊ុបហានវតាឡាយើងឃើញថាជំនឿនេះគឺដើមឡើយគឺអល់ឡោះជាម្ចាស់និងមិនទទួលយកអ៊ីបាដាតរបស់បុគ្គលណាទេលុះត្រាតែអាកីដារបស់គាត់ឬក៏គោលជំនឿរបស់គាត់នេះត្រឹមត្រូវ ស្របទៅតាមអ្វីដែលអល់ឡោះជាម្ចាស់ចង់បានចឹងហើយបានជាការលើកឡើងរបស់អ៊ូឡាម៉ាដែលពន្យល់ជាលក្ខណៈសំខាន់គឺពន្យល់អំពីការកែលម្អនៅជួគោលជំនឿរបស់បុគ្គលម្នាក់ម្នាក់ជាមុនសិនពីព្រោះយើងឃើញថាប្រសិនបើបុគ្គលម្នាក់គាត់ជំនឿរបស់គាត់មិនទាន់ទទួលស្គាល់អល់ឡោះជាម្ចាស់ទេឬក៏យើងអាចនិយាយថា មិនទាន់ទទួលស្គាល់អល់ឡោះជាម្ចាស់តាមអ្វីដែលអល់ឡោះចង់បានទេនោះគឺការធ្វើអ៊ីបាដាផ្សេងៗក៏អល់ឡោះទទួលយកដែរពីព្រោះការងារនេះសំខាន់វាជាមូលដ្ឋានសម្រាប់ជំនឿគឺការមានជំនឿចំពោះអល់ឡោះជាម្ចាស់នេះឯងយើងឃើញជាស្ដែងថាបណ្ដារ៉ាស៊ូលនីមួយៗដល់អល់ឡោះបានបង្កើតមកដើម្បីជាការដឹកនាំប្រជាពលរដ្ឋរបស់គាត់តាមសម័យកាលរបស់គាត់នេះ គឺអ្វីដែលគាត់បានណែនាំនិងទាញឧម្មតរបស់គាត់ឲ្យទៅរកផ្លូវត្រូវដំបូងបំផុតគឺតេតូនគោលជំនឿនេះឯងនេះហៅថាអាកីដាជំនឿនេះឯងដោយដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានសម្រាប់រ៉ាស៊ូលនីមួយៗដែលតែងតែក្រើនរំលឹកដល់ប្រជាពលរដ្ឋរបស់ខ្លួននៅក្នុងបន្ទូលរបស់អល់ឡោះថាបិស្មិលឡាហ៍រ៉ាហ្មានឌីរ៉ាហ៊ីម ពួកបុដុលឡាហ៍ម៉ាឡាគុមមីនអ៊ីឡាហ៊ីនហ្គៃរុះដែលមានន័យថាចូលពួកអ្នកទាំងអស់គ្នាគោរពសក្ការៈចំពោះអល់ឡោះជាម្ចាស់តែមួយព្រោះពួកអ្នកទាំងអស់គ្នាមិនមានម្ចាស់ណាផ្សេងក្រៅពីអល់ឡោះជាម្ចាស់ទេនេះជាពាក្យពេចន៍ណែនាំរបស់បណ្ដារ៉ាស៊ូលនីមួយៗទៅកាន់ប្រជាពលរដ្ឋរបស់គាត់គឺដូចនេះឯងពាក្យថាគ្មានម្ចាស់ណាផ្សេងក្រៅពីអល់ឡោះជាម្ចាស់សំដៅទៅលើម្ចាស់ដ៏ពិតប្រាកដ ម្ចាស់ដ៏ពិតប្រាកដគឺគ្មានទេគឺមានតែអល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាចូលម្ចាស់អ្នកនេះយកអ្នកនេះធ្វើជាម្ចាស់យកអ្វីមួយឬក៏របស់មួយធ្វើជាម្ចាស់អានេះជាសិទ្ធិជ្រើសរើសរបស់បុគ្គលម្នាក់ម្នាក់សម្រាប់យកអ្វីមួយធ្វើជាម្ចាស់រៀងៗខ្លួនតាមគោលជំនឿរបស់ពួកគេក៏ប៉ុន្តែសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមជំនឿរបស់អ្នកកាន់សាសនាអ៊ីស្លាមគឺមានតែអល់ឡោះជាម្ចាស់មួយគត់ដែលជាម្ចាស់
ដែលមួយនេះឯងគឺអល់ឡោះស៊ុបហានវតាឡាត្រង់នឹងហើយបានជាអ៊ុម្មាត់នៃបណ្ដារ៉ាស៊ូលមួយមួយត្រូវបានណែនាំដាស់តឿនដំបូងបំផុតគឺរឿងជំនឿនេះឯងយើងមើលជាក់ស្ដែងនៅពេលយើងមូហាម៉ាត់សាឡាមនៅពេលដែលលោកខ្លាយជារ៉ាស៊ូលលោកប្រើរយៈពេល 13 ឆ្នាំនៅលើទឹកដីមក្កាគ្រាន់តែកែសម្រួលជំនឿរបស់មនុស្សណាពពុះមូសរីគីណារ៉ាប់កាលពីមុននឹងជំនឿសិតតែពាក់ព័ន្ធនឹងជំនឿខុសឆ្គងទាំងអស់ជ្រឹកណអល់ឡោះជាម្ចាស់អញ្ចឹងរយៈពេល 13 ឆ្នាំគាត់ប្រើច្រើនជាងគេនៅពេលយើងមូហាម៉ាត់សាឡាមនៅទឹកដីមក្កាដោយសារការកែជំនឿនេះវាលំបាកមិនមែនជារឿងមួយស្រួលទេព្រោះវាដិតដាមនៅក្នុងចិត្តរបស់មនុស្សប្រសិនបើទង្វើខាងក្រៅយើងឃើញខុសយើងនាំគ្នាកែបានប៉ុន្តែក្នុងចិត្តរបស់មនុស្សនេះ សួរថាអ្នកដែលទៅកែសម្រួលអ្នកដែលក្រៅរំលឹកនឹងគាត់បានត្រឹមតែក្រៅរំលឹកណែនាំផ្លូវត្រូវនឹងបង្ហាញផ្លូវត្រូវនឹងផ្លូវខុសទៅប៉ុណ្្នឹងទេមិនត្រង់ថាបុគ្គលនឹងគាត់ទទួលយកហើយឬនៅយើងមើលអត់ឃើញទេព្រោះក្នុងចិត្តមនុស្សព្រោះអ្នកខ្លះបង្កប់នូវជំនឿខ្លះនៅក្នុងចិត្តខុសពីមាត់របស់គាត់មាត់របស់គាត់គាត់ថាគាត់ជឿនឹងអល់ឡោះទទួលស្គាល់អល់ឡោះតែមួយជាពិសេសអ្នកអាគីរ៉ាស៊ីម៉ាន់នេះយើង
đại miên thay thà nhóm rồi cơ mà chặt luôn nên thật nhóm xôm thưa xạ xây thà miên thay mà chặt đại trời kêu gặp lập bật miên ta Allah hai nhóm xôm thưa xạ xây thì ta bật bật cót nam Muhammad chỉ là sau rồi Allah nên nãy còn năm cái lima đối chiếu đây cô bà ta hai đấy mang tùng vớ đào tôi về quay đào lọt chẳng rồi nó không chết bên lồng ba anh chắc mọt tháp xế tay chết khổ khổ phí mọt bạch nhà xạ xây xong với Allah thưa xạ xây đăng lưu đặc quát thưa xóa Allah thưa xóa rà xôl hoặc thưa xóa xây bắn đó tùng vớ mình bằng hai đôi ở quay đào mọt thì anh đi hai chứ bà nhà tại bà sân chỉ rút phép đi ca thưa y bà đất chỉ rút phép hàng cao ưu thơ đôi chứ xin bà giang bà sân bà dư khinh khó cái bị ca quan khởi thơ khó nhưng ai cài cái này và anh đi nó không chết thưa mày còn thả mòn chẳng còn tay chùm nửa còn xe chẳng ở vậy đại trầm tới cứ tiền mót tiền cài bị ca tiền chết cùng đất ở xí nghe sọc lên tóc anh đừng bàn hạ thầy mặn bình lên chụp bộ Allah chìm chà nó không ngay dẫn mùi tiết đó Allah chìm chà bàn đồng lực bạp thả bàn đà rò xôl tiền ốc đó Allah bàn này nóm bàn bằng cao đòi miền màu ní đầm mây đặc nóm phải chìa bộ rọt mùi ní cứ từ tại dục chất tục đại chủng phu ca này nón cai côi chủng nưa đầm bốn hai ở chiếc phất âm pi bạc ca sẽ định đôi đào lo ban đầm lực nực nông sura an na hli chất ti sam sự bầm bùi thà và là có đập ai thân phi cùng li ôm mặt rasula anh abu dullah wa yatani bu taqud đại miên đại tha phật bạc ca na dương bản bằng ca ở miên rol pro chi pu rot ในสมัยกาลิมุยนิมุยอายเมียนราโซลราโซลเหมือนเนี้ยให้ราโซลนี่ยังไม่อันนี้อบูดุลลอฮ์ปราประชีพุรัตระบบคลุนทาโจปวนเนี้ยกรุบอัลลอฮ์จิมจ่าวัยเตนิบุตรตอรูดให้เตาจีเอาง่ายอมปีตอรูดเปียธาตอรูดนี่คือร้อนละไว้อะไว้แต่อ่ะโซมไปแต่มนุษย์สัตว์ដើមឈើឬក៏អ្វីក៏ដោយក្រៅពីអល់ឡោះគេយកធ្វើជាម្ចាស់អានេះក៏ឈ្មោះថាតរូតទាំងអស់ហើយឲ្យតែអ្វីមួយដែលគេយកធ្វើជាព្រះរបស់គេក្រៅពីអល់ឡោះអានេះគេឲ្យឈ្មោះថាតរូតអញ្ចឹងអល់ឡោះជាម្ចាស់បានណែនាំឲ្យបណ្ដារ៉ូសូលទាំងអស់រំលឹកប្រជាពលរដ្ឋរបស់គាត់ឲ្យគោរពអល់ឡោះតែមួយហើយជាឲ្យឆ្ងាយអំពីតរូតមានន័យថាកុំចាត់ទុកអ្វីមួយផ្សេងក្រៅពីអល់ឡោះធ្វើជាម្ចាស់ឲ្យសោះចានេះគឺជាមសាឡាដែលតេតទៅនឹងគោលជំនឿរបស់អ៊ីស្លាមជាងហើយបានជាអ៊ីស្លាមមិនតម្រូវឲ្យយើងជឿនឹងការយល់សប្តិនេះមិនតម្រូវឲ្យយើងជឿឬក៏ដាក់គោលជំនឿថាតមីឬក៏បុគ្គលកឬខដែលស្លាប់ទៅហើយនេះខ្លាំងពូកែដោយអល់ឡោះខ្លាំងពូកែអាចឲ្យរីស្គីយើងបានអាចឲ្យយើងគ្រោះថ្នាក់ប្រសិនបើយើងមិនគោរពឬក៏សែនព្រេងទៅគាត់ទេអ៊ីស្លាមបដិសេធទាំងស្រុងនេះគឺជាតរូតដែលមិនអាចយកបានទេមិនអាចយកធ្វើជាម្ចាស់បានទេអញ្ចឹងនេះគឺជាការណែនាំរបស់បណ្ដារ៉ូសូលទៅលើប្រជាពលរដ្ឋរបស់ពួកគេគឺដូចនេះឯងពីព្រោះថាធាតុដើមនៃមនុស្សយើងទាំងអស់នេះគឺអល់ឡោះបង្កើតមកនៅលើផែនដីនេះគឺដើម្បីធ្វើអ៊ីបាដាតចំពោះអល់ឡោះតែមួយគត់មិនអនុញ្ញាតឲ្យយើងធ្វើអ៊ីបាដាតទៅចំពោះអ្វីមួយផ្សេងទេនេះជាទិសដៅដែលអល់ឡោះបង្កើតមនុស្សមកអល់ឡោះបង្កើតយើងមកគ្រប់គ្រប់គ្នាឲ្យរីស្គីហើយមិនត្រឹមតែឲ្យរីស្គីហើយប្រឡែងយើងចោលមិនគេហៅអីមិនបានផ្ដល់អ្នកដែលមកណែនាំអំពីច្បាប់គឺអត់ទេឃើញទេអញ្ចឹងអល់ឡោះបង្កើតយើងមកហើយពីគ្មានមកឲ្យមានផ្ដល់រីស្គីពួកម្នាក់ៗគឺមានលៀបសក្ការៈរីស្គីគ្រប់គ្រប់គ្នាតែយើងមិនដឹងថារីស្គីយើងកម្រិតប៉ុន្មានទេហើយទន្ទឹមនឹងនោះអល់ឡោះទៀមទីឲ្យគោរពអល់ឡោះយកអល់ឡោះជាម្ចាស់តែមួយគត់ធ្វើជាម្ចាស់ប្រសិនបើអល់ឡោះដាក់ច្បាប់តែប៉ុណ្្នេះឲ្យរៀបបង្កើតឲ្យរីស្គីហើយទៀមទាអ៊ីបាដាតចំពោះអល់ឡោះយើងមិនដឹងថាអ៊ីបាដាតដែលយើងត្រូវធ្វើចំពោះអល់ឡោះយ៉ាងម៉េចទេប៉ុន្តែអល់ឡោះមិនហ្សាឡឹមទេអល់ឡោះតែងតាំងរ៉ូសូលបណ្ដារ៉ូសូលដែលជាសិហ្វាត់មនុស្សគឺមនុស្សដូចគ្នាដើម្បីឲ្យដឹកនាំប្រជាពលរដ្ឋសម័យនោះអញ្ចឹងរ៉ូសូលក៏ជាអ្នកដែលរស់នៅក្រុមហ្នឹងដឹងសកទុកដឹងអំពីទម្លាប់របស់ប្រជាជនរបស់គាត់យ៉ាងម៉េចប៉ុន្តែអ្វីដែលគាត់ដែលប្រជាជនត្រូវធ្វើតាមគឺតាមបទបញ្ជារបស់អល់ឡោះគោរពអល់ឡោះតែមួយអញ្ចឹងបានជាអល់ឡោះរំលឹកនៅក្នុងគម្ពីរកុរអាននៅក្នុងសូរ៉ាអាសារីយ៉ាអាយ៉ាទី56ថាវ៉ាម៉ាខលកទុលជីនវ៉ាលអ៊ីនសាអ៊ីឡាលីយ៉ាប៊ូឌុនមានន័យថាយើងគឺអល់ឡោះមិនបានបង្កើតជីននិងមនុស្សមកនេះ
ទិដៅអីផ្សេងក្រៅពីឲ្យគោរពមកចំពោះយើងទេនេះជាគិតតបគឺជាបទបញ្ជាពីអល់ឡោះជាម្ចាស់នេះជាទិដៅអញ្ចឹងមនុស្សម្នាក់ម្នាក់ក្នុងនាមជាអ្នកដែលមានជំនឿនេះត្រូវដាក់សំណួរលើខ្លួនឯងថាតើអល់ឡោះបង្កើតយើងមកអល់ឡោះចិញ្ចឹមយើងតាមរយៈប្រលៀបសក្តិសិទ្ធិផ្សេងឲ្យសុខភាពល្អឲ្យមានរសូលដើម្បីបង្ហាញផ្លូវគ្រប់ឡើងត្រូវនេះទិដៅអី គឺសំណួរនេះចម្លើយមានតែមួយគត់គឺទិសដៅអល់ឡោះចង់ឲ្យគោរពអល់ឡោះតែមួយគត់ជាម្ចាស់ដល់ពិតប្រាកដអញ្ចឹងប្រសិនបើយើងកាលីម៉ាស់នៅក្នុងខ្លួនយើងបដិញ្ញាទទួលស្គាល់អល់ឡោះហើយបដិសេធម្ចាស់ដទៃទទួលស្គាល់មូហាម៉ាត់ជារ៉ាស៊ូលសម័យនេះហើយអ៊ូម៉ាន់មុនគឺក៏ទទួលស្គាល់រ៉ាស៊ូលរបស់គាត់សម័យមួយមួយបើយើងបដិញ្ញាដូច្នេះហើយត្រូវតែប្រតិបត្តិតាមព្រោះនេះជាការសន្យារបស់យើងគ្រប់គ្រប់គ្នា
bọn tế còn tại bằng hai tầm miên tại sát sanh Islam tầm mùi cốt đó Allah chỉ mà cha rido Allah chỉ mà cha ở đoạn Paul vì đơn giá là hội đại khiết ban cái nào vì nước Allah ắt bắt đầu lại thì chẳng phải sân bây giờ chưa được dục hơi dương tới tại bắt tại bắt rồi mình mấy tháng sầm đây chênh được không mất ha bắt nhà từ tua school Allah tầm mùi bắt để sát mà cha được tì từ tua school Muhammad chỉ rasul của Allah bắt để sát chỉ bắp xem vì Muhammad từ tua dục mà bắt đầu lại ហេតុបែបទៅជាមិនព្រមប្រតិបត្តិរបស់យើងយើងប្រាជ្ញាដូចនេះហើយតែនេះជាកត្តាមួយសំខាន់យើងងាកទៅសួរខ្លួនយើងវិញពីព្រោះបើមិនដូច្នោះទេគឺយើងប្រកាសជាខុសឆ្គងនៅក្នុងការកំណត់គោលជំនឿរបស់យើងហើយយ៉ា